បាទនេះជាវីដេអូមហាក្បួនស្ថានទាននៃទីក្រុងប៉ាលិនដែលមានការដឹកនាំដោយលោកគ្រូព្រះមិគុណថ្ងៃនេះមហាក្បួនរបស់យើងក៏បានកំពុងតែចេញដំណើរពីវិមានឯករាជ្យទៅកាន់វត្តលោកគ្រូព្រះមិគុណហើយមហាក្បួនរបស់យើងឆ្នាំនេះបានអមដំណើរដោយក្រុមយុវជនដែលការមានស្លៀកពាក់ជាឈុតបុរាណខ្មែរផងដែរហើយម្ចាស់ទៀនអង្គធិនរបស់ខេត្តប៉ៃលិនឆ្នាំនេះស្លៀកពាក់បែបឈុតខ្មែរបុរាណរួមសម័យខ្មែរនៅមុខបុរាណនៅខាងមុខហើយខ្មែររួមសម័យនៅខាងក្រោយទៀតចិត្ត1គីឡូក្បួនរបស់យើងគឺឆ្ងាយមែនតើឆ្ងាយណាស់ចិត្ត1គីឡូនោះមើលកតុយអត់ឃើញទេពីវាមានឯករាជ្យមកមកដល់វត្តគ្រូព្រះមិគុណប៉ៃលិននេះគឺជាទស្សនវិជ្ជាវីដេអូល្អៗពីទីក្រុងប៉ៃលិន